សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍លំហាត់ជំនួយស្មារតី ចឹងយើងជួបគ្នាវីដេអូទី2បន្តទៀតទៅមុខទៀតណាអរគុណច្រើនអ្នកទាំងអស់គ្នា